កងពលទ័ពអាកាសអាមេរិកលេខ82កំពុងធ្វើដំណើរនៅក្នុងព្រៃ Alamov នៃភ្នំ Carpathian ក្នុងប្រទេសប៉ូឡូញពួកគេគឺជាផ្នែកមួយនៃការដាក់ពង្រាយទ័ពអាមេរិក 5,000 នាក់ដែលបានបញ្ជូនទៅកាន់ប៉ូឡូញក្នុងសប្តាហ៍ថ្មីថ្មីនេះនេះជាចំនួនកងទ័ពបន្ថែមលើកងកម្លាំងយោធាអាមេរិក 4,000 នាក់ដែលស្ថិតនៅក្នុងប្រទេសប៉ូឡូញរួចហើយអង្គការ OTAN កំពុងផ្ញើសារមួយថាគេនឹងការពារទឹកដីសម្ព័ន្ធមិត្តរបស់ពួកគេគ្រប់ចំអាមទាំងអស់The Ukrainian border is just a few hundred. ព្រំដែនអ៊ុយក្រែនមានចម្ងាយតែ200ម៉ែត្រប៉ុណ្ណោះតាមផ្លូវលំតូចនេះស្របពេលដែលទាហានអាមេរិកធ្វើសកម្មយុទ្ធយោធាក្នុងតំបន់ព្រៃភ្នំប្រទេសប៉ូឡូញនេះទាហានរុស្ស៊ីកំពុងវាយប្រហារតាមអាកាសនៅលើទីតាំងក្នុងអ៊ុយក្រែនក្បែរព្រំដែនទាំងនេះគេមានក្តីបារម្ភពីការប៉ះទង្គិចគ្នាដោយចៃដន្យណាមួយរវាងយោធាអាមេរិកនិងរុស្ស៊ីប្រព័ន្ធតាក់ទងមិនទាន់ត្រូវបានបង្កើតឡើងដើម្បីជៀសវាងនៅហេតុការណ៍នេះប៉ុន្តែក៏មានក្តីកង្វល់ផងដែរថាកងទ័ពអូតង់នៅភាគខាងកើតអឺរ៉ុបអាចខ្លាចជាគោលដៅវាយប្រហារក្នុងករណីដែលមានភាពតានតឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin កាលពីខែមុនបានប្រមានប្រើកម្លាំងនុយក្លេអ៊ែរដើម្បីឆ្លើយតបទៅនឹងអ្វីដែលលោកពណ៌នាថាជាសេចក្តីថ្លែងការណ៍ដោយកុលរបស់អង្គការអូតង់ NATO still is saying that it will not intervene on Ukrainian territoryBut increasingly western weapons are flowing into Ukraine. អង្គការអូតង់នៅតែនិយាយថាខ្លួនមិនចូលអន្តរាគមន៍ក្នុងទឹកដីអ៊ុយក្រែនទេប៉ុន្តែជំនួយអាវុធរបស់ប្រចាំប្រទេសកំពុងត្រូវបានផ្ដល់ទៅឲ្យអ៊ុយក្រែនតាមប្រទេសសមាជិកអូតង់ហើយវាអាចទៅរួចដែលលោកពូទីនមើលឃើញការជួយនេះថាជាការចូលរួមរបស់អូតង់ក្នុងការប្រយុទ្ធហើយហើយយើងក៏មិនបានផ្ញើសារដោយប្រយ័ត្នអំពីជំនួយយោធាទាំងនេះដែរការពិភាក្សាគ្នាទោះក្នុងកម្រិតណាមួយក្តីគឺផ្ដោតទៅលើថាតើលោកពូទីនអាចហ៊ានប្រើអាវុធនុយក្លេអ៊ែរប្រឆាំងកងកម្លាំងអូតង់នៅក្នុងទឹកដីអូតង់ឬក៏អត់បើលោកហ៊ានពិភពលោកនឹងផ្លាស់ប្ដូរក្រុមសម្ព័ន្ធមិត្តអូតង់មិនត្រូវឲ្យលោកពូទីនរួចខ្លួនពីការគម្រាមប្រើអាវុធនុយក្លេអ៊ែរនោះឡើយនេះបើតាមលោក Fabrice Pontiers ដែលជាអតីតប្រធានផែនការនយោបាយរបស់អូតង់What will stop Putin from doing the same next time? តើអ្វីអាចបញ្ឈប់លោកពូទីនមិនឲ្យគម្រាមប្រើអាវុធនុយក្លេអ៊ែរទៀតហើយអាចលើសម្ព័ន្ធមិត្តអូតង់ផងនោះអង្គការអូតង់បាននិយាយជាច្រើនលើកហើយថាខ្លួននឹងមិនចូលពាក់ព័ន្ធដោយផ្ទាល់ជាមួយចំនួននៅអ៊ុយក្រែននោះឡើយលោកផនធាថាសម្ព័ន្ធមិត្តគួរធ្វើច្រើនជាងនេះ Are we fully aware of the danger of not doing anything?តើយើងដឹងច្បាស់ឬនៅពីគ្រោះថ្នាក់ពីការមិនធ្វើអ្វីសោះបើខ្ញុំមើលពីប្រវត្តិសាស្ត្រថ្មីថ្មីនេះវាជាហានិភ័យមួយដោយនៅស្ងៀមមិនធ្វើអ្វីដែលគ្រាន់តែស្រែកថាយើងគ្រប់គ្រងសម្ព័ន្ធមិត្តក៏ប៉ុន្តែបេសកកម្មរបស់យើងបញ្ចប់នៅត្រឹមព្រំដែនអូតង់ខ្ញុំគិតថាហានិភ័យនេះមិនអាចទទួលយកបានទៀតនោះឡើយព្រំដែនអ៊ុយក្រែនជាមួយប៉ូឡូញបានក្លាយជាច្រកដ៏សំខាន់មួយសម្រាប់ជនភៀសខ្លួនដែលរត់គេចពីជម្លោះប៉ុន្តែវាក៏កំពុងក្លាយជាព្រំដែនយុទ្ធសាស្ត្រដ៏សំខាន់មួយដែលជាច្រកផ្លូវសម្រាប់សភាវុធរបស់អង្គការអូតង់ចូលទៅក្នុងប្រទេសអ៊ុយក្រែនហើយក៏អាចក្លាយជាចំណុចក្តៅដ៏សំខាន់ក្នុងពេលអនាគតដែរ For decades Ukraine has acted as an effective អស់រយៈពេលជាច្រើនទសវត្សរ៍ហើយអ៊ុយក្រែនបានក្លាយជាតំបន់ទ្រនាប់រវាងអូតង់និងរុស្ស៊ីប៉ុន្តែបើរុស្ស៊ីក្តោបក្តាប់អ៊ុយក្រែនទាំងស្រុងនោះវាមានកន្លែងតិចតួចប៉ុណ្ណោះដែលខណ្ឌចែករវាងកងទ័ពអូតង់និងរុស្ស៊ីនៅទីនេះគ្មានរបងព្រំដែនទេមានតែភ្នំនិងព្រៃតែប៉ុណ្ណោះពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA